Brentford នាំមកនូវសិភោមួយក្បាលទៀតដែលមានចំណងជើងថាវិធីបង្រៀនមនុស្សឲ្យក្លាយជាអ្នកមាន Rich Dad and Poor Dad រីករាយសម្រាប់ដូចតទៅសេចក្តីផ្ដើមតម្រូវការចាំបាច់តើសាលារៀនពិតជារៀបចំក្មេងៗបានត្រឹមត្រូវដែរឬទេឪពុកម្ដាយរបស់ខ្ញុំធ្លាប់និយាយថាខំប្រឹងរៀនសូត្រឲ្យពូកែបានពិន្ទុល្អនោះកូននឹងអាចរកការងារបានល្អបានប្រាក់ខែខ្ពស់និងមានប្រាក់លើកទឹកចិត្តផ្សេងៗទៀតគោលបំណងនៅក្នុងឆាកជីវិតរបស់ពួកគាត់គឺចង់ឲ្យកូនៗបានរៀនចប់មហាវិទ្យាល័យដើម្បីមានឱកាសជោគជ័យក្នុងជីវិតនៅទីបំផុតនៅពេលដែលខ្ញុំទទួលបានសញ្ញាបត្រនៅឆ្នាំ1976ប្រកបដោយគិតស័ព្ទល្បីល្បាញទទួលបានពិន្ទុល្អក្នុងមុខជំនាញគណនេយ្យពីសាកលវិទ្យាល័យ Florida State University ឪពុកម្ដាយរបស់ខ្ញុំសប្បាយចិត្តខ្លាំងណាស់ពីព្រោះវាគឺការសម្រេចនូវគោលដៅដ៏អស្ចារ្យមួយនៅក្នុងឆាកជីវិតរបស់ពួកគាត់យោងតាមផែនការរបស់ខ្ញុំត្រូវបានក្រុមហ៊ុនគណនេយ្យ Big Eight ទទួលឲ្យធ្វើការនៅទីនោះហើយខ្ញុំបានសម្លឹងរកមើលការងារផ្សេងទៀតដែលឋិតថេរយូរអង្វែងនិងដើម្បីបានចូលនិវត្តន៍នៅវ័យក្មេងផង Michael ប្តីរបស់ខ្ញុំមានកន្លងស្រដៀងគ្នានេះដែរយើងទាំងពីរនាក់មកពីត្រកូលកសិករដូចគ្នាមិនដែលមានភាពលោឆាយនោះទេប៉ុន្តែមានចរិតស្រឡាញ់ការងារជាខ្លាំង Michael បានបញ្ចប់ការសិក្សាប្រកបដោយគិតស័ព្ទដ៏ល្បីល្បាញផងដែរប៉ុន្តែគាត់បានបញ្ចប់ពីជំនាញគឺជំនាញវិស្វករនិងជំនាញច្បាប់ព្រមទាំងនោះគាត់ត្រូវបានក្រុមហ៊ុនច្បាប់ដ៏ល្បីមួយនៅ Washington ដែលមានឯកទេសផ្នែកច្បាប់កម្មសិទ្ធិបញ្ញាជួលគាត់ធ្វើការហើយអនាគតរបស់គាត់មើលទៅហាក់ដូចជាភ្លឺស្វាងអាជីពល្អនិងធានាបាននៅការចូលនិវត្តន៍មុនអាយុថ្មីត្បិតតែពួកយើងទទួលបានជោគជ័យក្នុងអាជីពយ៉ាងណាក៏ដោយប៉ុន្តែពួកយើងមិនអាចជួបធ្វើការភ្លាមតាមរំពឹងទុកដោយដែលអ្វីដែលពួកយើងបានគិតនោះទេពួកយើងបានផ្លាស់ប្ដូរមុខតំណែងច្រើនដងមកហើយដោយមានហេតុផលត្រឹមត្រូវប៉ុន្តែមិនទទួលបានប្រាក់ឧបត្ថម្ភអីនោះទេប្រាក់សោធននិវត្តន៍របស់យើងកើនតាមរយៈការវិនិយោគទានផ្ទាល់ខ្លួនរបស់យើងតែប៉ុណ្ណោះ Michael និងខ្ញុំបានរៀបអាពាហ៍ពិពាហ៍ដ៏អស្ចារ្យមួយដោយមានចំណងដៃកូនជាទីស្រឡាញ់3នាក់ស្របពេលដែលខ្ញុំកំពុងសរសេររៀបរាប់នេះកូន2នាក់រៀននៅមហាវិទ្យាល័យហើយម្នាក់ទៀតទើបតែចាប់ផ្ដើមនៅវិទ្យាល័យយើងបានចំណាយធនធានអស់ជាច្រើនកន្លងមកនេះដើម្បីឲ្យពួកគេទទួលបានការអប់រំដែលល្អបំផុតមានថ្ងៃមួយនៅក្នុងឆ្នាំ1996កូនខ្ញុំម្នាក់បានមកដល់ផ្ទះវិញដោយការមិនពេញចិត្តជាមួយនឹងសាលារៀនគាត់ធុញទ្រាន់នឹងការសិក្សារៀនសូត្រ
គាត់ជំទាស់ថាតើហេតុអ្វីខ្ញុំត្រូវចំណាយពេលសិក្សាលើមុខវិជ្ជាដែលខ្ញុំមិនប្រើប្រាស់នៅក្នុងជីវិតផងនោះខ្ញុំឆ្លើយតបទៅវិញដោយមិនបានគិតថាពីព្រោះបើកូនរៀនមិនបានបន្ទុកល្អទេកូននឹងមិនអាចទៅសិក្សានៅឯមហាវិទ្យាល័យបានទេគាត់បានឆ្លើយថាបើមិនបានទៅសាលាក៏ខ្ញុំអាចក្លាយទៅជាអ្នកមានបានដែរបើកូនមិនបានរៀនចប់មហាវិទ្យាល័យទេកូននឹងមិនអាចរកការងារល្អបានធ្វើទេខ្ញុំបានឆ្លើយតបទាំងក្តីព្រួយបារម្ភក្នុងនាមជាម្ដាយប្រសិនបើកូនគ្មានការងារល្អធ្វើទេតើកូនរៀបកម្រងខ្លាយទៅជាអ្នកមានយ៉ាងម៉េចទៅកើតគុណប្រុសរបស់ខ្ញុំញញឹមទាំងមិនពេញចិត្តនិងក្រវីក្បាលយឺតយឺតដោយការធុញទ្រាន់ពួកយើងបាននិយាយរឿងនេះជាច្រើនដងណាស់មកហើយដែរគាត់អោនក្បាលចុះហើយភ្នែករបស់គាត់ក្រឡាប់ចុះឡើងពាក្យសម្ដីរបស់ខ្ញុំបានជ្រាបចូលក្នុងខួរក្បាលរបស់គាត់ទោះជាគាត់ជាក្មេងដែលមានឆន្ទៈមោះមុតក៏ដោយគាត់តែងតែជាក្មេងសុភាពរាបសារនិងមានការគោរពជានិច្ចគាត់បាននិយាយថាម៉ែក៏លេចមើលជុំវិញខ្លួនយើងមើលអ្នកមានបំផុតគឺมันបានមានដោយសារការអប់រំរបស់ពួកគេទាំងឡាយសូម្បីតែមីលកេដែលបានបោះបង់ការសិក្សាពីសាកលវិទ្យាល័យហាវាត់បានបង្កើតក្រុមហ៊ុន Microsoft ឥឡូវនេះគាត់គឺជាអ្នកមានជាងគេនៅអាមេរិកហើយនៅពេលនោះគាត់ទើបតែមានអាយុជាង30ឆ្នាំប៉ុណ្ណោះមានកីឡាករវាយកូនបាល់ម្នាក់ដែលអាចរកប្រាក់ចំណូលបានជាង4លានដុល្លារអាមេរិកក្នុងមួយឆ្នាំទោះបីពីមុនគាត់ត្រូវបានគេឲ្យងារថាមនុស្សអន់បញ្ញាក៏ដោយពួកយើងទាំងពីរនាក់នៅស្ងៀមស្ងាត់យ៉ាងយូរវាបានធ្វើឲ្យខ្ញុំនឹកឃើញថាខ្ញុំកំពុងផ្ដល់ដំបូន្មានដល់កូនរបស់ខ្ញុំដោយដែលឪពុកម្ដាយរបស់ខ្ញុំធ្លាប់ធ្វើចំពោះខ្ញុំអញ្ចឹងដែរនៅជុំវិញពិភពលោកមានការប្រែប្រួលហើយប៉ុន្តែដំបូន្មានរបស់យើងនៅតែដដែលมันមានអ្វីថ្មីប្លែកនិងប្រែប្រួលសោះការទទួលបានការអប់រំល្អនិងបន្ទុកល្អគឺมันមានប្រសិទ្ធភាពទៀតទេក្នុងការទទួលជោគជ័យហើយគ្មាននរណាម្នាក់អាចមើលដឹងក្រៅពីកូនកូនរបស់ពួកយើងឡើយគាត់បានបន្តថាម៉ែមិនចង់ធ្វើការហត់នឿយដូចជាពុកម្ដាយម៉ែទេម៉ែរកលុយបានច្រើនហើយយើងរស់នៅក្នុងផ្ទះដ៏ធំមួយមានប្រដាប់ប្រដាលេងជាច្រើនបើសិនបើខ្ញុំធ្វើតាមដំបូន្មានរបស់ម៉ែចុងក្រោយខ្ញុំនឹងដូចជាម៉ែអញ្ចឹងគឺធ្វើការលំបាកលំបាកទៅលំបាកទៅគឺគ្រប់តែបងពុនហើយជាប់បំណុលគេថែមទៀតគ្មានការងារណាដែលមានស្ថិរភាពទៀតនោះទេខ្ញុំបានដឹងអំពីការកាត់បន្ថយបុគ្គលិកនិងការកើនឡើងទាំងអស់ខ្ញុំក៏ដឹងផងដែរថាអ្នកបញ្ចប់មហាវិទ្យាល័យសពថ្ងៃ
រកប្រាក់ចំណូលបានតិចជាងកាលសម័យកាលម៉ែផងចូលមើលទៅវិជ្ជបណ្ឌិតវិញពួកគេរកចំណូលមិនបានច្រើនដោយដែលគេធ្លាប់រកពីមុនទេខ្ញុំដឹងថាខ្ញុំមិនអាចពឹងផ្អែកទៅលើរបបសន្តិសុខសង្គមឬប្រាក់បន្ថែមរបស់ក្រុមហ៊ុនសម្រាប់ពេលចូលនិវត្តន៍ទេខ្ញុំត្រូវការចម្លើយថ្មីគាត់និយាយពិតជាត្រឹមត្រូវមែនគាត់ត្រូវការនៅចម្លើយថ្មីហើយខ្ញុំក៏អីចឹងដែរដំបូលមានរបស់ពុកម្ដាយខ្ញុំប្រហែលជាប្រើការកើតសម្រាប់តែមនុស្សដែលកើតមុនឆ្នាំ1945ប៉ុណ្ណោះប៉ុន្តែវាប្រហែលជាប្រើការមិនកើតចំពោះពួកយើងដែលកើតនៅក្នុងពិភពលោកដែលមានការប្រែប្រួលឥតឈប់ឈរនេះខ្ញុំមិនអាចនិយាយទៅកាន់កូនកូនរបស់ខ្ញុំថាទៅសាលាខំរៀនឲ្យបានបន្ទុកល្អហើយស្វែងរកការងារដែលមានសន្តិភាពនិងស្ថិរភាពទៀតទេខ្ញុំដឹងថាខ្ញុំត្រូវស្វែងរកមធ្យោបាយថ្មីដើម្បីត្រួសត្រាយផ្លូវសម្រាប់ការសិក្សារបស់កូនកូនខ្ញុំក្នុងនាមជាម្ដាយក៏ដូចជាគណៈនៃកម្នាក់ផងដែរខ្ញុំមានការព្រួយបារម្ភអំពីការខ្វះខាតនៃការអប់រំផ្នែកហិរញ្ញវត្ថុដែលកូនកូនរបស់យើងទទួលបានពីសាលារៀននៅពេលបច្ចុប្បន្ននេះមានយុវវ័យជាច្រើនមានកាតឥណទានមុនពេលពួកគេបញ្ចប់វិទ្យាល័យទៅទៀតប៉ុន្តែពួកគេមិនដែលបានរៀនអំពីលុយឬវិធីវិនិយោគអ្វីសោះឡើយចូលស្វែងយល់អំពីដំណើរការរបស់ប្រាក់និងកាតឥណទាននោះគ្រាន់តែដាក់ចូលដោយខ្វះការយល់ដឹងអំពីហិរញ្ញវត្ថុនិងចំណេះដឹងនៃដំណើរការលុយពួកគេមិនបានត្រៀមខ្លួនប្រឈមមុខនឹងពិភពលោកដែលកំពុងតែទន្ទឹងរង់ចាំពួកគេនោះទេគឺពិភពលោកដែលត្រូវការចំណាយច្រើនជាងគេក្នុងការសន្សំនៅពេលកូនប្រុសច្បងរបស់ខ្ញុំបានភង់ខ្លួនជាប់បំណុលជាមួយនឹងកាតឥណទានរបស់គេនៅឆ្នាំដំបូងនៅមហាវិទ្យាល័យខ្ញុំមិនមែនត្រឹមតែជួយគាត់បំផ្លាញកាតឥណទាននោះចោលទេប៉ុន្តែខ្ញុំថែមទាំងបានទៅស្វែងរកកម្មវិធីដែលអាចជួយដល់ខ្ញុំដើម្បីអប់រំកូនកូនរបស់ខ្ញុំពីបញ្ហាហិរញ្ញវត្ថុទៀតផងនៅថ្ងៃមួយកាលពីឆ្នាំមុនប្តីរបស់ខ្ញុំបានទូរស័ព្ទមកខ្ញុំពីការិយាល័យរបស់គាត់គាត់បាននិយាយថាបងបានស្គាល់មនុស្សម្នាក់បងគិតថាអូនគួរតែជួបគេគាត់កំពុងតែដាក់ពាក្យស្នើសុំបញ្ជីប្រកាសកម្មសិទ្ធិបញ្ញាលើផលិតផលផ្នែកការអប់រំរបស់គាត់បងគិតថាវាគឺជាអ្វីដែលអូនកំពុងស្វែងរករ៉ូបឺតមានការព្រួយបារម្ភអំពីគម្លាតរវាងអ្នកមាននិងអ្នកក្រនៅអាមេរិកនិងនៅជុំវិញពិភពលោកសហគ្រិនដែលចាប់ផ្ដើមដោយបាតដៃទៅទេបង្កើតឡើងដោយខ្លួនឯងបានធ្វើដំណើរនៅជុំវិញពិភពលោកបានធ្វើការវិនិយោគរួមគ្នាដូចជារ៉ូបឺតចូលនិវត្តន៍
នៅអាយុ47ឆ្នាំជាដើមគាត់បានចូលនិវត្តន៍នៅអាយុប៉ុណ្ណោះពីព្រោះគាត់បានចែករំលែកនៅក្តីកង្វល់ដោយដែលខ្ញុំមានចំពោះកូនកូនអញ្ចឹងដែរគាត់បានដឹងថាពិភពលោកមានការផ្លាស់ប្ដូរប៉ុន្តែការអប់រំមិនមានការផ្លាស់ប្ដូរទេយោងតាមសម្ដីរបស់លោក Robert ក្មេងៗចំណាយពេលរាប់ឆ្នាំនៅក្នុងប្រព័ន្ធអប់រំលើមុខវិជ្ជាផ្សេងៗដែលពួកគេមិនប្រើប្រាស់ក្នុងជីវិតជាក់ស្ដែងឡើយគាត់តែងតែនិយាយថាសប្ដាហ៍ថ្ងៃនេះដំបូលមានដែលគ្រោះថ្នាក់បំផុតដែលអ្នកផ្ដល់ឲ្យកូនៗគឺទៅសាលារៀនរៀនឲ្យពូកែបានបន្ទុកល្អហើយស្វែងរកការងារដែលមានសុវត្ថិភាពវាជាដំបូលមានដ៏ចាស់កម្រិតជាដំបូលមានមិនល្អឡើយប្រសិនបើអ្នកបានឃើញអ្វីដែលកើតឡើងនៅអាស៊ីអឺរ៉ុបនិងអាមេរិកខាងត្បូងអ្នកនឹងមានក្តីបារម្ភដូចជាខ្ញុំពេលនេះអីចឹងគាត់ជឿជាក់ថាវាជាដំបូលមានមិនល្អពីព្រោះបើសិនអ្នកចង់ឲ្យកូនរបស់អ្នកមានអនាគតមួយដែលមានស្ថិរភាពផ្នែកហិរញ្ញវត្ថុពួកគេមិនអាចយកក្បួនច្បាប់ចាស់មកប្រើប្រាស់បាននោះទេវាមានហានិភ័យខ្លាំងណាស់ខ្ញុំបានសួរគាត់ថាតើអ្នកចង់មានន័យយ៉ាងម៉េចពាក្យនេះក្បួនច្បាប់ចាស់គាត់បាននិយាយថាមនុស្សដូចខ្ញុំតែងប្រើប្រាស់ច្បាប់ខុសពីអ្វីដែលអ្នកកំពុងប្រើតើមានអ្វីកើតឡើងក្រោយពីក្រុមហ៊ុនប្រកាសថាកាត់បន្ថយបុគ្គលិកខ្ញុំបាននិយាយថាមនុស្សនឹងគ្មានការងារធ្វើក្រុមគ្រួសារទាំងឡាយនឹងទទួលការលំបាកនឹងការអត់មានការងារធ្វើកាន់តែច្រើនឡើងត្រឹមត្រូវប៉ុន្តែមានអ្វីកើតឡើងចំពោះក្រុមហ៊ុនជាពិសេសក្រុមហ៊ុនរដ្ឋលើផ្សារភិហុនខ្ញុំបាននិយាយថាតម្លៃភិហុនជាធម្មតាត្រូវកើនឡើងនៅពេលដែលការកាត់បន្ថយបុគ្គលិកត្រូវបានប្រកាសឡើងទីផ្សារគឺបែបនេះនៅពេលដែលក្រុមហ៊ុនកាត់បន្ថយថ្លៃឈ្នួលពលកម្មរបស់ខ្លួនដោយស្វ័យប្រវត្តិឬគ្រាន់តែបង្រួបបង្រួមកម្លាំងពលកម្មជាពិសេសប៉ុណ្ណោះគាត់បាននិយាយថាត្រឹមត្រូវនៅពេលមានតម្លៃភិហុនឡើងថ្លៃមនុស្សទាំងអស់ដូចជាខ្ញុំម្ចាស់ភិហុនកាន់តែមានឡើងនោះគឺជាអ្វីដែលខ្ញុំមានន័យថាប្រើប្រាស់ច្បាប់ផ្ទុយពីនោះបុគ្គលិកត្រូវខាតបង់ម្ចាស់ក្រុមហ៊ុននិងវិនិយោគិនទទួលបានផលចំណេញ Robertមិនមែនរៀបរាប់ត្រឹមតែភាពខុសគ្នារវាងបុគ្គលិកនិងម្ចាស់ក្រុមហ៊ុននោះទេប៉ុន្តែថែមទាំងបានរៀបរាប់អំពីភាពខុសគ្នារវាងការគ្រប់គ្រងជោគវាសនាខ្លួនឯងនិងការប្រគល់ជោគជតាវាសនារបស់ខ្លួនឯងទៅឲ្យអ្នកដទៃគ្រប់គ្រងជំនួសទៅវិញខ្ញុំបាននិយាយថាប៉ុន្តែវាពិតជាពិបាកធ្វើឲ្យមនុស្សយល់នៅអ្វីដែលបានកើតឡើងពួកគេគ្រាន់តែគិតថាវាមិនយុត្តិធម៌គាត់បាននិយាយថានោះជាមូលហេតុនៃភាពល្ងង់ខ្លៅមួយ
ដែលនិយាយប្រាប់ក្មេងឲ្យខំប្រឹងរៀនបានពិតទូល្អនោះវាជារឿងល្ងីល្ងាណាស់ដែលគិតថាការអប់រំប្រព័ន្ធសិក្សារបស់សាលារៀនផ្ដល់ឲ្យនោះនឹងរៀបចំក្មេងៗបានត្រឹមត្រូវដើម្បីប្រឈមមុខនឹងពិភពលោកជាក់ស្ដែងក្រោយពីបញ្ចប់ការសិក្សានោះពួកគេត្រូវចាំបាច់រៀនសូត្របន្ថែមការសិក្សារៀនសូត្រផ្សេងផ្សេងទៀតហើយពួកគេចាំបាច់ត្រូវយល់ដឹងពីក្បួនច្បាប់ផ្សេងផ្សេងថ្មីប្លែកប្លែកទៀតគាត់និយាយថាមានគោលការណ៍នៃការប្រើប្រាស់លុយជាច្រើនដែលមាននឹងកំពុងអនុវត្ត 95% បានប្រើប្រាស់ហើយ 95% នោះបានសិក្សាក្បួនច្បាប់នេះនៅផ្ទះនិងនៅក្នុងសាលារៀននោះជាមូលហេតុដែលសពថ្ងៃវាមានគ្រោះថ្នាក់ណាស់ដែលប្រាប់កូនថាខំរៀននឹងស្វែងរកការងារល្អល្អធ្វើក្មេងម្នាក់សពថ្ងៃនេះត្រូវការការអប់រំដ៏ស្មុគស្មាញប្រព័ន្ធអប់រំសពថ្ងៃមិនបានផ្ដល់នូវអ្វីដែលល្អនោះទេខ្ញុំមិនខ្វល់ថាគេបានបំពាក់កុំព្យូទ័រប៉ុន្មានគ្រឿងនៅក្នុងថ្នាក់រៀនឬថាសាលាចំណាយប្រាក់ប៉ុន្មានទេតើប្រព័ន្ធអប់រំអាចបង្រៀនមុខវិជ្ជាមួយដែលខ្លួនមិនចេះបានដោយរបៀបណាអញ្ចឹងតើឪពុកម្ដាយអាចបង្រៀនកូនកូនរបស់ពួកគេនៅអ្វីដែលសាលាមិនបានបង្រៀនដោយរបៀបណាតើអ្នកបង្រៀនជំនាញគណនេយ្យទៅកូនរបស់អ្នកបានដោយរបៀបណាតើពួកគេមិនធុញទ្រាន់ទេឬហើយតើអ្នកបង្រៀនការវិនិយោគតាមវិធីណាបើអ្នកខ្លួនឯងដែលជាឪពុកម្ដាយផ្ទាល់មិនទាំងហ៊ានប្រថុយប្រឋានផងនឹងជំនួសឲ្យការបង្រៀនកូនរបស់ខ្ញុំឲ្យលេងល្បែងប្រកបដោយសុវត្ថិភាពខ្ញុំសម្រេចចិត្តថាបង្រៀនពួកគេឲ្យមានភាពវៃឆ្លាតវិញខ្ញុំបានសួរទៅរ៉ូបឺតថាអីចឹងតានឹងបង្រៀនកូនរបស់លោកអំពីរឿងលុយកាក់និងអ្វីអ្វីដែលយើងបានជជែកគ្នានេះយ៉ាងម៉េចតើយើងអាចបង្កើតភាពងាយស្រួលយ៉ាងម៉េចទៅសម្រាប់ឪពុកម្ដាយជាពិសេសនៅពេលដែលពួកគេមិនទាន់យល់ពីវាដោយខ្លួនឯងផងនោះ